ថ្ងៃ17 concert បណ្ដាយត្រូវវិស័យសុវណ្ណភូមិនេះហើយសក់ស្លេកស្លេកចឹង No អត់ត្រូវទៅទាំងសក់ចឹងឯងខ្ញុំនឹងមកលាបពណ៌នេះឲ្យជីវិតរបស់ខ្ញុំវាស្រស់ឆើតឆាយឲ្យស័ក្តិសមនឹងការទៅមើល concert បណ្ដាយ៉ាហើយសម្ភារៈដែលយើងត្រូវមាននោះគឺចាពាក់អាវខ្មៅមកព្រោះអត់មានថង់មានអីទេថ្នាំលាបសក់យើងគឺត្រូវតែមាន ចាដោយសារតែរៀង fashionable អីពេកចឹងណាត្រូវតែមានស្រោមដៃសស្រោមដៃហើយនេះកំប៉ុងដាក់ថ្នាំហើយនឹងក្រាហើយអត់មានស្អីអាលាបអី professional ដូចគេទេចាមានអីប្រើហ្នឹងឯងតិគៀបហើយនឹងថ្នាំបតុនត្រូវលាយជាមួយថ្នាំពណ៌តោះចាប់ផ្ដើម let's go យើងលាបសប្តាហ៍យើង enjoy ចម្រៀងបណ្ដាបដាបដាអីចឹងណា ណាស់ផងដល់ក្តីសង្ឃឹម ពលមានធម្មពលដែលហើយភ្លេងអាចគល់ន់សំលេងខ្ញុំផែនទីខ្មែរគេស៊ូមធ្វើមិនដែរនឹងស្គាល់អ្នកចង់មានឥទ្ធិពលពីអ្នកមិនខំប្រឹងស៊ីបាយក៏ពីខ្ញុំសុវណ្ណភូមិជាទឹកដីកំណើតរបស់ អូយឥឡូវនាំលាបហើយចាតែអត់ដឹងថាសពអត់ទេអញ្ចឹងយើងរងចាំ30នាទីទៀតអឺអូយនិយាយទៅពណ៌ចេញរៀងអែមដែរទឹកដៃខ្លួនឯងអត់មានណាសើសើខ្លួនឯងចាអរគុណជម្រាបលាមិនអីទេយើងទទួលយកស្នាដៃខ្លួនឯងចាអរគុណអញ្ចឹងចាំជួបគ្នាថ្ងៃទី17នៅ concert ត្រីវិស័យសុវណ្ណភូមិbye bye.